បុគគេទាំងពីរនេះបានប្រយິດគ្នាយ៉ាងស្វិតស្វាញកားពីដ ாம் ឡ ாய் មានបដរមណែជីសេះទំសាយក្រហមសេះនេះរត់បានចម្ងាយ1000យោជក្នុងមួយថ្ងៃទោះបីជារត់នៅលើភ្នំឬដីទូកដីក៏នៅតែមានល្បឿនលឿនដោយរត់នៅលើដីរាបដោយជីសេះទំសាយក្រហមរបស់លីពូក្នុងរឿង3កុក ឯបងប្អូនជាទីអស្ចារ្យរូបភ្នំនៅទីនេះគឺជាកន្លែងសម្រាប់ដាក់មេរប្រាក់ដែលយើងលុយបានពីរអ្នកភូមិពួកយើងនាំគ្នាលុយយកមកឲ្យបានតែចរានចរានមកបើតែមេរប្រាក់ពេកកកងបានចរានហើយនោះពួកយើងទាំងអនគ្នានឹងបានស ਾਇ សុខរហូតអស់មួយជីវិតហើយតែនេះគ្រាន់តែជាការសម្ដែងសរមៃរបស់យើងតែប៉ុណ្ណោះมันទាល់ខ្ល้ายតែជាការពុតនៅលើឡើយទេ លោកមកចាស់ពូយីងក៏ចង់បានបែបនេះដែរតែពេលដែលពូយីងចេញទៅផ្លោះម្ដងម្ដងតែតាំងតើមានការលំបាកក្នុងការធ្វើដំណើរជាពិសេសនោះគឺសេះតែម្ដងហើយតើឲ្យវិញបានជាសេះរបស់ពូខ្ញុំរត់យឺតមិនគូសេះលោកមកចាស់រត់លឿនម្ល៉េះលោកមកចាស់មិនគូមករកសេះដែលរត់លឿនដូចជាសេះលោកមកចាស់ឲ្យមកពូខ្ញុំជីដែរមកស្រູ້ជីរត់គេពីការតាមសំឡេងរបស់អ្នកភូមិ มันបានទេសេះរបស់យើងនេះមានតែមួយគត់នៅលើផែនដីនេះយើងបានចំណាយមេអស់ជាច្រើនដើម្បីតែងបានវាដើមឡើយសេះនេះគឺជារបស់លីពូពេលដែលលីពូស្លាប់ទៅសេះនេះក៏បានធ្លាក់ទៅជារបស់គូនអីក្រោយពេលដែលគូនអីបានស្លាប់ទៅសេះនេះក៏បានធ្លាក់ទៅជារបស់លីម៉ងមិនយូរប៉ុន្មានលីម៉ងក៏បានស្លាប់ដោយសារតែស៊ុនឈៀនអត់លុយទិញស្បៀងធ្វើសង្គ្រាមក៏បានដាក់សេះនេះលក់តែម្ដងទៅយើងឃើញថាវាជាសេះល្អក៏តែងយកមកជីតទៅកុំ ឯច្រើនពួកឯងរកថ្ងៃមានសេះជីក្រាន់បាជាងដားលោកអាចារ្យតើថ្ងៃស្អែកយើងចេញទៅប្លន់ឯណាទៅងៃស្រູ້ឲ្យពួកយើងដឹងជីមុនផងកុំអោចដូចនឹងមុនទៀងលោកអាចារ្យអត់ត្រៀមទុកជីមុនពេលចេញទៅប្លន់បើមានប្រាក់មកហើយក្បាលជីភ្លេចយកทองញៀមមកជាមួយ អមែនយើងផ្លែអោឆាំងយើងបានកើតដូចហើយស្អែកយើងនឹងចេញទៅប្លន់នៅភូមិតាមព្រំដែនពីព្រោះភូមិនៅទីនោះមានមនុស្សតិចណាមួយរៀងឆ្ងាយពីប្រាសាទបារំរីជវាំងទោះបីជាតេហីរបស់ស្ដាច់ចောင်းមកជួយក៏ជួយមិនទាន់ពេលដែរឥឡូវសម្រេចតាមនឹងចោះពូឯងឆាប់ទៅរៀបចំខ្លួនឲ្យហើយទៅទៅបានលោកម្ចាស់ភូមិជ័យដែន ដាវលំពេងកំបិលល្អល្អដាវលំពេងកំបិលល្អល្អទិញម្នាក់មួយទុកសម្ម្រឹកការពីខ្លួនឯងនៅគ្រូសារពីការលួចឆក់ប្លន់របស់ពួកចោរដាវលំពេងកំបិលល្អល្អ អ្នកកំឡោះអ្នកកំឡោះខ្ញុំមើលទៅអ្នកកំឡោះដូចមិនមែននៅនៅក្នុងភូមិនេះទេធ្វើដំណើរកើប្រងប្រយ័តផងព្រោះនៅទីនេះមានចោរឆេងមកឆក់ប្លន់សឹងតែរាល់ថ្ងៃយល់ល្អអ្នកកំឡោះពេងដៅលំពេងមួយគ្រាន់ទុកប្រើការពីខ្លួនទៅដៅលំពេងកំបាត់សតតែធ្វើបានល្អល្អមើលទៅដូចជាមិនមែនធ្វើនៅក្មាយយើងទេហើយកំបាត់នោះអីក៏ល្អម្លេះចော့គេហៅឈ្មោះវាថាជាកំបាត់អ្វីទៅ ភ្នែងរបស់អ្នកគំឡောពិតជាពូកែមើលរបស់មែនកម្បត់ដាវលំពេងទាំងនេះខ្ញុំទៅទិញពីប្រទេសចិនយកមកលក់គឺជាស ாம் ភិរៈដែលគេប្រាណនៅក្នុងសម័យសាមកុកចំណៃកម្បត់ដែលអ្នកគំឡောសួរអម្បាញ់មិញនេះមានឈ្មោះថាកម្បត់មេឃាគឺជារបស់លោកមេតបគួនអ៊ីចំណៃសេះទុនសាយក្រហមរបស់គាត់វិញត្រូវបានពួកចៅនៅក្នុងព្រៃនេះបានទិញយកទៅបាត់ហើយ គួយស្ដាយគួយស្ដាយកំបិតនេះខ្ញុំតែងយឺតតែម្ដងលោកអងក៏ប្រតិខ្ញុំនឹងទៅតាមយកសេះទុនសាយក្រហមមើលធ្វើជារបស់ខ្លួនឯងឲ្យតរតែបានពួកច่าទាំងអស់នេះបានចេះតែប្លន់ទៅទូបានប្រកាកមៀពេចកៅកងជាច្រាំលឿនឡើងលឿនឡើងនាំគ្នាដឹកជញ្ជូនចូលឲ្យលឿនលឿនមកកុំឲ្យគេផ្សេងមើលឃើញឲ្យសោះភូមិនៅជាយដែន អរបងប្អូនអើយខ្ញុំអស់ហើយអស់ហើយគ្មានសល់អ្វីទៀតទេមាសជាងដាប់ដំឡឹងរបស់ខ្ញុំទៅតែលូកកូនបានពីម្សិលមិញឥឡូវត្រូវពួកចៅចូលមកឆក់ប្លន់ការពីយប់មិញអស់ហើយតើឱ្យខ្ញុំរស់ពឹងអ្វីទៀតទៅថាលូកកូននឹងបានលុយយកមកទិញដីស្រែមួយកន្លែងក្រាន់បានធ្វើស្រូវទុកហូបដោយជាគេដោយជាឯងដែរ ខ្ញុំគួអង្ជុងដែរកាលពីយុគមុនខ្ញុំទៅលេងផ្ទះពងបដារបស់ខ្ញុំនៅឯជុងភូមិព្រោះអពុកខ្ញុំក៏ធ្លាក់ខ្លួនឈឺពេលដែលព្រឹកស្អែកឡើងខ្ញុំត្រឡប់មកផ្ទះវិញផ្ទះរបស់ខ្ញុំជាហោរបស់របរចានឆ្នាំងនៅក្នុងផ្ទះបបៃរីបាយនៅក្រៅផ្ទះទាំងអោះខ្ញុំឡើងទៅលើផ្ទះទៅរកមឺហបដាក់ប្រាក់ឃើញតែហបតែមៀបប្រាក់បាត់អស់រលិងហើយ ខ្ញុំបញ្ជាអាណិតលបងតាំងពីណាអារម្មណ៍បែបនេះខ្ញុំក៏ធ្លាប់បានជួបមកហើយខ្ញុំមិនត្រឹមតែបាត់បង់មាមប្រាក់បំណុលទេថែមទាំងបាត់បង់ជីវិតប្រពន្ធនិងកូនរបស់ខ្ញុំទៀតខ្ញុំយើងបាននៅតែបែបបែបនេះទៀតរស់នៅមិនកើតទេមានតែរោគអ្នកដែលមានសមត្ថភាពមកកុំចាត់ពួកវាហើយមកទៅ ហើយរោអ្នកណាទៅរើក៏ចង់ពឹងពតិហេតុរបស់ស្ដាច់មែនទេហើយកុំសង្ឃឹមអីលើកមុនមកប៉ុន្មានដងហើយគ្មានបានសាច់ការអ្វីទេអ្នកកំឡោះដែលជាអ្នកខ្លាហាននេះក៏បានលួចមើលពីជំរៅនិងកន្លែងផ្ទុកមីប្រាក់របស់ចៅថ្ងៃមួយសេតនសៃក្រហមត្រូវបានពួកចៅទុកឲ្យស៊ីស្មៅនៅក្រៅរូងភ្នំដែលជាទីជំរៅរបស់ខ្លួន អីយ៉ាថ្ងៃនេះគឺជាថ្ងៃល្អមែនទែនដែលសេះនេះຕົកចោលយើងកំពុងតែរົບមកជាយូរណាស់មកហើយយើងចូលទៅលួចសេះនេះសិនដល់ជាគមាអ្នកណាឃើញទេចាប់ពីថ្ងៃនេះតទៅឯងគឺជារបស់យើងហើយក្រៅពីបានលួចសេះទុនសាយក្រហមបានហើយនោះអ្នកកំឡោះក៏បានជាយ៉ាងលឿន ឯណាស់សិទ្ធិណាមត់ហើយឬមួយវាត្រូវបានគេលួចមិនដឹងទេខ្ញុំជារឿងនេះទៅប្រាប់លោកម្ចាស់សិន ឆាប់ម៉ាច់សេះរបស់យើងបាត់ឆាប់ឲលឿនឡើងចេញទៅតាមរោគភ្លាមបើបានជួបអ្នកណានៅបានលួយសេះរបស់យើងនោះសម្លាប់វាចោលតែម្ដងទៅរួចយកសេះមកឲ្យយើងកុំភ្លេចបាញ់ចែកគ្នាទៅលើក្នុងភូមិផងក្រែងលោវាដៅញីដៅឈ្មោជាមួយសេះអ្នកភូមិឆាប់ទៅឆាប់ទៅរោគភ្លាមទៅខ្ញុំដឹងហើយលោកម្ចាស់ ឯຢາអ្នកກຳລັງເສះລະບົບໂລກບໍ່ຈິສະອາດຄາງນັ້ນເມື່ອຕើກຳລັງມໍມືລະອເວະປະກາດທີ່ຈະເສះລົດລື່ນຫາຍເມື່ອຕើປຶດແມ່ນໃຫ້ອົມປໍເສះນີ້ອາດລຸນໃນເລືດດីຕົວບານໂດຍຈະລຸນໃນເລືດດິຽບອັນຈັງ ແມ່ពួកឯងបាយចៃគ្នាទៅតាមមើលនៅក្នុងព្រៃតើចំណាយយូរវិញទៅមើលនៅក្នុងភូមិក្រៃលូបានឃើញចាំពីរល្ងាចបើរកឃើញឬក៏មិនឃើញត្រូវត្រឡប់មកជួបគ្នានៅទីនេះវិញពួកចៅបានម្លំខ្លួនដើរចូលមកក្នុងភូមិតែគ្នាណាម៉េះអាចដឹងបានថាពួកគេទាំងអស់នេះគឺជាចៅនោះឡើយ អ្នកគំលោះតាអ្នកគំលោះត្រូវការដាវលុំពេងនិងកំបុតដែរទេអ្នកគំលោះទិញមួយទៅពីរទៅទុកការពីខ្លួនព្រោះមានចោរចរណាស់នៅក្នុងភូមិនេះតែខ្ញុំមិនត្រូវការទិញនោះទេតែខ្ញុំចង់សួរលោកអ៊ំថាតាលោកអ៊ំមានឃើញសេះមួយក្បាលពណ៌ក្រហមដែរទេម្ចាស់របស់ខ្ញុំបានបាត់សេះមួយក្បាលឥឡូវគាត់ឲ្យខ្ញុំដើររកបើខ្ញុំរកមិនឃើញទេខ្ញុំប្រកាសណាស់នឹងត្រូវរងទណ្ឌកម្មជាជាមិនខាន អើយអ្នកកំឡោះក្រាន់តែសេះមួយក្បាលសអីក៏ស្រន់ស្លាមកលេះបើបាត់ហើយតែមួយទៀតនៅសេះមួយມັນថ្លៃនោះទេតេតេសេះរបស់លោកម្ចាស់របស់ខ្ញុំមានតម្លៃថ្លៃណាស់មានតែមួយតែបណ្ណនៅក្នុងโลกបាទលោកអ៊ំមិនឃើញទេខ្ញុំគិតទៅរើសសួរអ្នកផ្សេងវិញចាំជីខាតទៅអពលយោជន៍មែន លោកអងមានខင်းសែមឹកកបាដែរទេវារៀងខ្ពស់ពណ៌រៀងក្រហមមច្ចារបស់ខ្ញុំបានបាត់សែមឹកកបានេះអស់រយៈពេល3ថ្ងៃមកហើយអូកាលពីមួយស ਾਲ មិញខ្ញុំເຄີຍមានបរិមម្នាក់បានជីសែមឹកកបាពណ៌រៀងក្រហមបានជីកាត់ភូមិនេះមនុស្សម្នានៅក្នុងភូមិចែងបកមើឈូឈមាអ្នកម្នាក់សត្វតែស្រឡាញ់នឹងចង់បានសែមឹកកបានោះខ្លាំងណាស់អូ ប្រកាសណាសាមីក្បាលនោះពិតជារបស់ម្ចាស់របស់ខ្ញុំហើយខ្ញុំត្រូវតែប្រញាប់ទៅតាមរើសវាសិនប្រៃនៅជីដែនយើអាចੰរៃឯងនេះពិតជាហ៊ានណាហ៊ានលុយសេះរបស់ម្ចាស់យើងផងឯងនេះពិតជាចង់ស្លាប់ហើយមើលទៅឆាប់ចុះពីលុយសេះព្រាមមកបើមិនចង់ឲ្យជឿសម្លាប់ទេនោះហាហាហាស្អីដែរពួកឯងនេះយើងមិនអោយចង់ធ្វើឲ្យវាយើងជីប្រហត់ណាពួកយើងចូលទៅសម្លាប់វាតាមម្ដងទៅជូ លោកម្ចាស់លោកម្ចាស់រកឃើញហើយរកឃើញហើយសេះរបស់លោកម្ចាស់រកឃើញហើយឯណាសេះរបស់យើងនោះម៉េចក៏មិនឃើញអញ្ចឹងលោកម្ចាស់សេះរបស់លោកម្ចាស់រកឃើញហើយតែមានគេលួចយកទៅខ្ញុំទៅយកមកវិញដែរតែគេមិនឲ្យពួកខ្ញុំក៏បានចូលទៅប្រយុទ្ធជាមួយគេប៉ុន្តែមិនឈ្នះគេទោះតែសោះគ្នាគ្នារបស់យើងត្រូវបានគេសម្លាប់បាត់អស់ហើយនៅសោះតែខ្ញុំមិនអ្នកប៉ុណ្ណោះតែបើរុយចូលរួយខ្លួនដើម្បីយករឿងនេះមកប្រដាក់លោកម្ចាស់ អឺមកជាមួយយើងវាសាហាវប៉ុណ្ណាទៅយើងក៏ចង់សាក់ថ្អ្វីដៃជាមួយនឹងវាដែរនេះហើយលោកមជាគឺគេនឹងហើយគឺជាដាច់យើងសេះរបស់លោកមជាទៅនោះឯងនេះប្រហើលណាស់លួយសេះយើងហើយនៅសំឡាប់កូនចៅរបស់យើងទៀតមកឆាប់មកឆាប់ឲ្យសេះមកយើងវិញមកបានមិនចង់ឈឺខ្លួនទេនោះសេះអរយ៉ាងនេះមិនសាក់សោម្ចាស់ថោកទៀតដូចជាឯងនោះទេអំពេលអរមិនធ្វើបាយជាធ្វើចោលយើងមិនចង់ឲ្យតើឯងចង់ធ្វើអ្វីយើង ល្អអន្តាមកយើងប្រយុទ្ធគ្នាស្លាប់រួតោះតាយើងស្លាប់ទៅឯងអាចយើងសេះនេះទៅបានពួកគេតាំងពីនេះបានប្រយុទ្ធគ្នាយ៉ាងស្វិតស្វាយពួកយើងជាអ្នកភូមិសុំអរគុណលក្ខកំឡោះខ្លាំងណាស់ដែលបានជួយកំចាត់ចោលចេញពីភូមិទាំងអស់មិនអីទេលោកអំ